ញ្ញាធម៌មានសមត្ថកិច្ចបានធ្វើការចាប់ខកខ្លួនមុខសញ្ញាជួញដូរគ្រឿងញៀនដល់សកម្មម្នាក់នៅឯស្រុកព្រៃកប្បាសបរិមម្នាក់ដែលជាមុខសញ្ញាជួញដូរគ្រឿងញៀនដល់សកម្មគឺត្រូវបានសមត្ថកិច្ចកងរាជវត្តហាត់បាក់ខកខ្លួនកាលពីថ្ងៃទី18តុលាម្សិលមិញនៅចំណុចភូមិកំពង់សាម៉ោបាក់ឃុំកំពង់រៀបស្រុកព្រៃកប្បាសខេត្តតាកែវលោកសុកដារ៉ាដែលជាមេបញ្ជាការកងរាជអាវុធហត្ថស្រុកព្រៃកប្បាសបានដឹងថាជនសង្ស័យគឺមានឈ្មោះឈីវឌីភេប្រុសអាយុ33ឆ្នាំរស់នៅភូមិឃុំកាត់ហេតខាងលើលោកថាជនសង្ស័យគឺជាមុខសញ្ញាជួញដូរគ្រឿងញៀនដ៏សកម្មបើតាមសមត្ថកិច្ចបានដឹងថានៅក្នុងប្រតិបត្តិការនោះគេបានដកហូតនៅវត្ថុតាងរួមមានថ្នាំញៀនប្រភេទម៉ាតកកចំនួន4កញ្ចប់តូចទូរស័ព្ទដៃចំនួន1គ្រឿងបច្ចុប្បន្នជនសង្ស័យកំពុងតែបានសួរនាំដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការបន្តតាមច្បាប់